ហាងភួហ៊ូកើតនៅសម័យរាជវង្សមេងកើតឆ្នាំល្អខែល្អថ្ងៃល្អឈ្មោះដើមហាងយីងពីព្រោះឆ្នាំខ្លាទើបគេកែឈ្មោះថាថាងភួហ៊ូហាងយីងវៃឆ្លាតដាច់គេចេះគូនឹងតែងកំណាព្យល្បីឈ្មោះថាជាប្រធាននិស្សិតទាំង4នៅជាណានផងជានិមិត្តរូបរបស់ប្រុសស្រីចាស់ក្មេងទាំងអស់រឿងដែលគេសរសើរគ្រប់គ្នានោះគឺគេមានប្រពន្ធដល់ទៅ8ម្នាក់ម្នាក់អាចដូចទេពអសរគួរឲ្យកោតសរសើរមែនលើកដៃឡើងលើកខ្លួនបងមានប្រាក់ខ្លះទេខ្ចីប្រាក់កាសិនស្លាប់ហើយបងគ្មានច្រឡំទេមានតែបន្តិចហ្នឹងមកហើយមកហើយខ្ញុំមានប្រាក់អាចលេងបានទៀតហើយណាណែឆាប់ឲ្យលុយមកឯងគ្មានលេខ4ស្លឹកទេដៃណាក៏ឈ្នះខ្ញុំដែរអេអូនចដូនមួយទាំងអស់គ្នាមកស៊ីស្លាបមន់ទេបងយកឆ្អឹងមន់ទៅចោលយូរយ៉ាងនេះហើយទៅមកពួកឯងចាប់បៀហើយនៅរួចហើយរួចហើយលេងបានហើយណាអេរូបគំនូរបស់បងក៏អត់ចាប់ទេគ្រាន់តែយកមកទ្រាំបន្តិចតាចិត្តចង្អៀតចង្អល់មែន